bát nghĩa sơ bằng เมตกาเมตกาบ่าไอกบ้านเด้กาประกวดជាមួយនឹងកម្លៃយកខ្លាចចាស់តែមកកម្ពុជាយើងច្រើនបងមែនតើមិនដាក់ឃើញនឹងសុបាយខ្លាំងនៅសំរៀងកាប្រកួតមួយគាត់គឺរៀងមិនសូវពិបាកដោយសារគាត់មានកំពស់រៀងទៀតបាទយើងមានប្រៀបគាត់ទៀតជាង ลือถ้าลึกมุนจุบគ្នាลัตภาพก็ยิงชนะประตูม่องให้ตูดใบตักบ่แล้วกันอ่าการนอกกูตามลอยในเวิร์คปន្តែទៅจะนําได้อยู่อ๋อจ้องมาประกวดเลือกที่ 2 บ่าดังอดออกจมนั้นถ้าได้ยิงจับอันซื้อบ้านไปได้ยิงเพียงๆก็ใช้มายิงเพียงๆอ่ากาลจูบมวยก็สามุนมันนึกสมาธิถ้าก็ได้ก็ធ្ងន់ដល់ដល់ឥឡូវឥឡូវដៃក៏ធ្ងន់ក៏ចេញមកធ្ងន់ពីមុនក៏ចេញដៃបានតែដូចទៅធ្ងន់ចឹងហ่าបងធ្លាប់ជួបកម្លាំងកតថៃនេះធ្ងន់ចឹងឬអាចឬទី 3 អញ្ចឹងមានន័យថាកម្លៃទុកនេះជាកលាករໄທដែលយើងធ្លាប់ជួបតាំងទទួលស្គាល់ថាដៃគាត់ធ្ងន់បាទគាត់វាយចេញដៃបានធ្ងន់បានល្អគាត់ដៃគាត់ធ្ងន់មិនអូនអាយអត់មានអញ្ចឹងនិយាយថាហើមិនក៏ជាប់អីចឹងអឺដោយសារគាត់វាយចូលដៃចូលពេញអត់សូវច្រើនហើយនឹងចូលខុំយើងខ្លះដែរបងបាទតែបងឃើញចូលទៅ មកខាងងើយទៅក្រោយនេះក៏ច្រើនណាស់ណាបាទគាត់មកពីធៀបធុនយើងអីក៏មិនដែរដោយសារយើងហាត់បានដិតដល់ដែរបាទតែមានទាញហាត់មានអីហ្នឹងអត់ទាញទេបងធម្មតាដឹងដែរថាគាត់មិនហ្នឹងវាយប្រកួតជាមួយនឹងខ្ញុំស៊ីហុងបាក់គៀមណាហើយនៅពេលដែលយើងបានប្រកួតជាមួយគាត់អីមានយាយមួយស៊ីហុងខ្លះខ្លះឬក៏ បានដឹងពីក្បាច់របស់គាត់ខ្លះណាស់ហើយចាប់ពីយើងបានប្រកួតមួយបាត់ម្ដងអត់បាននិយាយមួយសុនជីហុងទេបងគឺគួតលក្ខណៈតាមលោកគ្រូប្រាប់បាទអង្គសុំសុំមើលទៀតចុះណាខ្លះអញ្ញើថាត្រូវដៃគាត់រងរបួសដូចមិនគុំខ្លប់អីហ៎អញ្ញើដោយសារអញ្ញើបានយើងមានការបាំងខ្លះហើយបាត់អីខ្លះអញ្ចឹងប៉ុន្តែដោយសារយើងបាំងអត់ជាប់អីចូលដៃគាត់ខ្លះហ្នឹងមក អត់អីដោយសារយើងមិនអោយគាត់វាយសុតណាគាត់យើងនិយាយយាមបាត់ដែរដោយសារយើងបាត់អត់ជាប់ទៅបានវាចូលអញ្ចឹងហ៎បងបាទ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 
mây phong chẳng tà đàm phê kê phong tại cái lỗ hộp sọc nó vô kê bà cao thôi nhiên cho chị chương ai đo từ phim bốn khi mà ra nâng bình bạc tay bình bạc tầm môi cho tự ổn chẳng bên đây tha bạc khi rồi tích nhá đại kê bà cao hộp sọc mô tiền bạc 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 chẳng bên tờ lưu bình bạc bì sẵn rồi ở thân bà nào mạch đầy sẵn rạp nhắm cư gạt ai bò cầm bà thi kê riêp chom ai phút cư phút và lấy xu thật cô đáy bò dương chất bò dương dương trong đạc cô đáy trong bà đáng xe bạc cô đáy cư trong là đáy chúng ta mình đi ở phần đó cầm thi cốt hay là nhẹ riêp trong cầm thi cũng mai tôi cứ chụp tôi còn chỉ chẳng cõi xôm o con cầm thi cốt hay là con ông hôn cốt tầng mũ hay là mà chạp chạp cô nơi tôi tôi có ai cốt mình sẽ lấy xóc đây mà anh rô xì mình bán chứ không con ai nơi